Ok, trong nơiក្នុងវីដេអូហ្នឹងយើងនឹងធ្វើការសិក្សាអំពីពាក្យនៅក្នុងភាសាអង់គ្លេសមួយចំនួនដែលពាក្យទាំងអស់ហ្នឹងគឺយើងអាចធ្វើការប្រើប្រាស់ជំនួសគ្នាទៅវិញទៅមកហើយពាក្យច្រើនពាក្យទាំងអស់ហ្នឹងគឺស្ថិតនៅក្នុងកម្រិត B1 ហើយនិង B2 គេអញ្ចឹងតើពាក្យនឹង clear ទាំងអស់ហ្នឹងមានអីខ្លះយើងនឹងពិនិត្យទៅមើលនៅក្នុងវីដេអូហ្នឹងឯងអូខេអញ្ចឹងពាក្យទី1ដែលយើងនឹងធ្វើការសិក្សានៅក្នុងវីដេអូហ្នឹងគឺនៅពេលដែលយើងចង់និយាយអំពីអ្វីមួយដែលវាមានភាពងាយស្រួលនៅក្នុងការប្រើប្រាស់ពីច្រើនយើងតែនិយាយថា easy to use អូខេ easy to use ចឹងមានន័យថាវាមានភាពងាយស្រួលនៅក្នុងការប្រើប្រាស់ប៉ុន្តែបើសិនជាយើងអត់ចង់ប្រើ clear easy to use ហ្នឹងច្រើនដងទេគឺយើងអាចប្រើពាក្យមួយទៀតគឺ user friendly អូខេ user friendly អញ្ចឹង user friendly គឺមានន័យថា easy to use ហ្នឹងឯងអញ្ចឹងយើងអាចប្រើជំនួសគ្នាបានឧទាហរណ៍គឺយើងអាចនិយាយថា it isn't a user friendly machine it doesn't understand my instructions អូខេអញ្ចឹង it isn't a user friendly machine មានន័យថាវាមិនមែនជាម៉ាស៊ីនដែលមានភាពងាយស្រួលនៅក្នុងការប្រើនោះទេ it doesn't understand my instruction មានថាវាអត់យល់អំពីការណែនាំរបស់ខ្ញុំនោះទេឬក៏វាអត់យល់អំពីការបញ្ជារបស់ខ្ញុំនោះទេអញ្ចឹងឯងអញ្ចឹង user friendly គឺមាន easy to use ទាំងឯង it is not a user friendly តែវាអត់មានភាពងាយស្រួលនៅក្នុងការប្រើនោះទេពេលអញ្ចឹងគឺយើងអាចប្រើបែបហ្នឹងបានអូខេពាក្យទី2ដែលយើងអាចធ្វើការរៀនដែលយើងរៀននៅក្នុងវីដេអូហ្នឹងគឺទៅពេលដែលយើងចង់ប្រើជំនួសឲ្យពាក្យ to give គេ to give គឺមានការឲ្យឬក៏ឲ្យអ្វីមួយទៅកាន់នរណាម្នាក់ប៉ុន្តែគឺយើងអត់ចង់ប្រើពាក្យ to give ហ្នឹងច្រើនដងនោះទេអញ្ចឹងជំនួសឲ្យការប្រើប្រាស់ពាក្យ to give គឺយើងអាចប្រើពាក្យមួយទៀតគឺ offer អូខេ offer អញ្ចឹង offer វាស្មើគ្នាទៅនឹង to give ដែរអូខេអញ្ចឹងឧទាហរណ៍គឺយើងអាចនិយាយថា when someone offers you something say thank you okay when someone offers you something say thank you ចាំមានន័យថានៅពេលដែលនរណាម្នាក់ឲ្យអ្វីមួយមកយើង offer you something គឺឲ្យអ្វីមួយមកយើងគឺ say thank you យើងត្រូវចេះនិយាយថាអរគុណអូខេអញ្ចឹងឯងអញ្ចឹង offer គឺវាស្មើគ្នាទៅនឹង to give អូខេមួយទៀតបើសិនជាយើងចង់និយាយឲ្យជំនួសពាក្យ angry អញ្ចឹង angry មានខឹងឬក៏មូម៉ៅឯណាហើយបើសិនជាយើងអត់ចង់ប្រើពាក្យ angry all the time ទេគឺយើងអាចប្រើពាក្យមួយទៀតគឺ offended អញ្ចឹងវាស្មើគ្នា offended ហើយនិង angry អូខេអញ្ចឹងគឺបើសិនជាយើងចង់ប្រើកម្រិតឲ្យរៀងខ្ពស់គឺយើងប្រើពាក្យ offended មកអូខេឧទាហរណ៍យើងនិយាយថា I wasn't offended because she didn't know about my culture មានថាខ្ញុំអត់បានខឹងនោះទេដោយសារតែគាត់ឬក៏នាងហ្នឹងអត់ដឹងអំពីវប្បធម៌របស់ខ្ញុំឬក៏វប្បធម៌របស់យើងហ្នឹងឯងមួយទៀតបើសិនជាយើងចង់ប្រើជំនួសឲ្យ unhappy អូខេ unhappy យើងអត់ចង់ប្រើពាក្យ unhappy ច្រើនដងទេអូខេអញ្ចឹង unhappy ហ្នឹងគឺសំដៅទៅលើការមិនសប្បាយចិត្តការកើតទុក្ខក្រៀមក្រំអីហ្នឹង unhappy អីប៉ុន្តែយើងអត់ចង់ប្រើពាក្យហ្នឹងច្រើនដងគឺយើងអាចប្រើពាក្យមួយទៀតគឺ upset អូខេអញ្ចឹង upset វាស្មើទៅនឹង unhappy ដែរអូខេឧទាហរណ៍យើងអាចនិយាយថា she looks very upset today អូខេ she looks very upset today អញ្ចឹងមាននាងមើលទៅកើតទុក្ខក្រៀមក្រំមែនតើនៅថ្ងៃនោះអូខេអញ្ចឹងឯងអញ្ចឹង upset មាន unhappy អូខេពាក្យមួយទៀតបើសិនជាយើងចង់ប្រើជំនួស clear not understanding គេ not understanding មានថានៅពេលដែលយើងអត់យល់អំពីអ្វីមួយហើយយើងអត់ចង់និយាយថា I don't understand all the time គឺយើងត្រូវប្រើពាក្យមួយទៀតគឺយើងអាចប្រើថា confused អូខេអញ្ចឹង confused គឺមានន័យថា not understanding គេ not understanding អូខេអញ្ចឹងយើងអាចនិយាយថា I went to Ireland when people spoke I was a little confused អូខេអញ្ចឹងនៅពេលដែលនិយាយថា I went to Ireland វាខ្ញុំបានទៅប្រទេស Ireland នៅពេលដែលពួកគេនិយាយគេ when they spoke I was a little confused មានន័យថាខ្ញុំមានការច្រឡំបន្តិចតួចគេមានថាខ្ញុំអត់យល់នៅអ្វីដែលពួកគេនិយាយហ្នឹងឲ្យបានទលំទលាយឬក៏ពេញលេញនោះទេអូខេអញ្ចឹង when they spoke I was a little confused អូខេអញ្ចឹង confused គឺយើងអាចប្រើឲ្យជំនួស clear not understanding បានអូខេអញ្ចឹងនេះគឺជាពាក្យទាំង5ដែលយើងធ្វើការសិក្សានៅក្នុងវីដេអូហ្នឹងអូខេយើងមាន user friendly offer offended
upset ហើយនិង confused អូខេអញ្ចឹងយើងមានពាក្យទាំង5ហ្នឹងឯង